វីដេអូនេះចង់មកនិយាយតើតើនឹងការមករដូវរបស់ស្ត្រីគាត់មានបញ្ហារាំងរដូវអត់ទៀងហើយរអាក់រអួលទៅលើការមករដូវហើយចិត្តមករដូវហើយត្រៀមមករដូវតើមានរោគសញ្ញានឹងអាការៈបែបម៉េចពួកអីមានបងអូនជាច្រើនដែលគាត់មានអាការៈអត់សូវស្រួលខ្លួនទេពេលដែលគាត់ចិត្តមករដូវឬក៏គាត់មានបញ្ហារាំងរដូវហើយនៅពេលដែលគាត់អត់ស្រួលខ្លួនបែបហ្នឹងគាត់ចេះតែព្រួយបារម្ភថាអ្នកគ្រូមានកូនអត់អីអត់អញ្ចឹងថ្ងៃនេះខ្ញុំមកលើកឡើងបន្តិចតេតងនឹងស្ត្រីដែលគាត់ត្រៀមមករដូវឬក៏គាត់រាំងរដូវគាត់អាចមានបញ្ហាឬក៏អាការៈដែលមានផលរំខានមួយចំនួនដែលវាធ្វើឲ្យស្ត្រីមានអារម្មណ៍ stress ហើយនឹងតានតឹងមែនតើហើយអាការៈហ្នឹងក៏ស្តៀងជាមួយនឹងអាការៈចាញ់កូនដែរគាត់ថាធ្វើទុកខ្លាំងធ្វើទុកតិចតួចដែលយើងមានអារម្មណ៍មួយថាពេលដែលធ្វើទុកទៅវាមានផលរំខានដល់ការរស់នៅប្រចាំថ្ងៃចាអញ្ចឹងស្ត្រីដែលគាត់មានអាការៈមួយចំនួនដូចជាអត់សូវស្រួលខ្លួនណាដូចជាអាសាឈឺក្បាលវល់មុខលហិតលហៃអស់កម្លាំងចាហើយមានអារម្មណ៍មួយថាចង់គេងជាពិសេសមានអារម្មណ៍ឈឺដើមទ្រូងចាប៉ុន្តែអ្នកដែលគាត់អត់មានកូនណាគឺគាត់អត់ស្រាវទឹកដោះទេគាត់ឡើងដើមទ្រូងឈឺដើមទ្រូងបើអ្នកមានកូនអ្នកដែលគាត់មានផ្ទៃពោះគាត់ឡើងដើមទ្រូងហើយគាត់អាចស្រាវចេញទឹកដោះទៀតតែអ្នកដែលគាត់មានអាការៈដែលគាត់រាំងរដូវឬក៏គាត់រដូវអត់ទៀងអញ្ចឹងគាត់មានអាការធ្វើទុកដូចគ្នាគាត់ថាការឡើងដើមទ្រូងរបស់គាត់អត់មានស្រាវចេញទឹកដោះទេចាអញ្ចឹងបងប្អូនអាចចំណាំមើលបានពេលដែលយើងត្រៀមចិត្តមករដូវចាឬក៏យើងមានបញ្ហារាំងរដូវក៏យើងអាចមានអាការៈឈឺដើមទ្រូងចាឡើងដើមទ្រូងឈឺដើមទ្រូងមានអាការឈឺក្បាលវិលមុខលហិតលហៃអស់កម្លាំង stress តបប្រមល់តាំងតឹងធុញថប់មួម៉ៅចាមានអាការៈស្តៀងនឹងយើងចាញ់កូនអញ្ចឹងពួកអីវាពាក់ព័ន្ធជាមួយនឹងអរម៉ូនស្ត្រីនៅពេលដែលមានការប្រែប្រួលទៅលើអរម៉ូនគឺគាត់មានបញ្ហាអស់នឹងកើតឡើងហ្មងអញ្ចឹងនៅពេលដែលយើងមានកូនក៏យើងមានបំរែបំរួលអរម៉ូនមានការប្រែប្រួលទៅលើអរម៉ូនក៏ធ្វើយើងមានរឿងនឹងកើតឡើងនៅពេលដែលយើងត្រៀមមករដូវក៏យើងមានរឿងនឹងកើតឡើងដែរអ្នកខ្លះចិត្តមករដូវឡើងមុខមុនមុខជាំហើយមុខគាត់របស់គាត់ស្អាប់ក៏មានដែរចាញ់កូនក៏ដូចគ្នាដែរអញ្ចឹងបងប្អូនរោគសញ្ញាពីរហ្នឹងណាគឺស្តៀងគ្នាមែនតើអញ្ចឹងអ្នកដែលគាត់មានអាការៈមួយចំនួនចាក៏មានការព្រួយបារម្ភជាពិសេសនៅពេលដែលមានឃើញការធ្លាក់ទឹករំអិលបែបថ្លាចេញពីទ្វាររបស់ស្ត្រីតែដូចជាពងមាន់ផ្នែកពណ៌សចាអត់មានក្លិនស្អុយអត់មានរបស់អញ្ចឹងបងមិនបាច់បារម្ភទេការធ្លាក់ទឹករំអិលបែបហ្នឹងគឺជាការធ្លាក់ទឹករំអិលដោយសារបំរែបំរួលអរម៉ូនស្ត្រីតែមានការធ្លាក់ទឹករំអិលបែបហ្នឹងហើយមុនមករដូវមួយថ្ងៃពីរថ្ងៃឬក៏ពេលក្រោយអស់រដូវសូម្បីតែយើងបាត់រដូវមានផ្ទៃពោះក៏យើងអាចមានការធ្លាក់ទឹករំអិលបែបថ្លាចេញមកដែរកុំឲ្យតែវាមានក្លិនស្អុយកុំឲ្យតែវាមានលមាស់បើវាអត់មានក្លិនស្អុយអត់មានលមាស់ទេមិនបាច់ព្រួយបារម្ភទេវាគឺជាបំរែបំរួលអរម៉ូនដែលស្ត្រីអាចណូតចំណាំបាននៅពេលដែលចិត្តមករដូវគឺមានអារម្មណ៍បែបហ្នឹងហ្មងហើយក៏មិនប្រកាសថាមានកូនដែរចាអរគុណណា